មុននឹងលបីដោយសពថ្ងៃតារាលំដាប់កំពូលទាំងនេះសុទ្ធតែធ្លាប់ឆ្លងកាត់រឿងអាស្រូវមិនគួរឲ្យជឿដោយដែលប្រិមត្តបានដឹងហើយថាឈ្មោះជាតារាអមដោយគេឈ្មោះលបីលបាញគឺតែងតែត្រូវប្រឈមនឹងរឿងអាស្រូវនិងការរិះគន់រាប់មិនអស់ពីសំណាក់ទស្សនិកជនគ្រប់មជ្ឈដ្ឋាន ជាក់ស្ដែងសិល្បករសិល្បករនីថៃជាច្រើនបានខ្លាយជាចំណៃមាត់អ្នកគ្រប់គ្រងដោយសារតែពួកគេមានរឿងអាស្រូវមួយចំនួនមិនគួរឲ្យជឿដែលនៅពីក្រោយភាពជោគជ័យនៅក្នុងអាជីពសិល្បៈរបស់ពួកគេដោយអ្នកខ្លះក៏ទទួលបានការអាណិតអាសូរពីសំណាក់មហាជនក៏ប៉ុន្តែក៏មានសិល្បករសិល្បករនីជាច្រើនទៀតក៏ត្រូវបានអ្នកគ្រប់គ្រងស្អប់ដោយសារតែសកម្មភាពខុសរបស់ពួកគេ ចាននៅក្នុងនោះដែរតារាលំដាប់ជួរមុខមួយចំនួនដែលធ្លាប់មានរឿងអាស្រូវគឺមានដូចខាងក្រោមនេះទី1តារាសម្ដែងស្រីប៉ាន់ប៉ាន់ស៊ូតតាកាលពីអាយុ16ឆ្នាំកញ្ញាប៉ាន់ប៉ាន់គឺជាក្មេងស្រីដែលបានលេចមុខនៅក្នុងខ្សែភាពយន្តជាច្រើនដែលនាងតែងតែក្រងបានតំណែងជាតួឯកជាញឹកញាប់តែជាអកុសលនៅពេលដែលអាជីពរបស់នាងចាប់ផ្ដើមរីកចម្រើនក៏ស្រាប់តែក្មេងស្រីអាយុ16ឆ្នាំរូបនេះបានជាប់ពាក់ព័ន្ធទៅនឹងគ្រឿងញៀ
ដារ៉ាប្រុសនៅក្នុងស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3ថៃរូបនេះត្រូវបានមហាជនថាជាបុរសដែលចាប់ត្រីដៃពីរក៏ព្រោះតែការពីពេលដែលលោកមានមិត្តស្រីដែលឆ្លងគ្នារយៈពេល 2 ឆ្នាំក៏ប៉ុន្តែលោកបែរជាមិនព្រមទទួលស្គាល់ជាសាធារណៈក៏ព្រោះយកលេសថាខ្លាចប៉ះពាល់ដល់កេរ្តិ៍ឈ្មោះក៏ប៉ុន្តែក្រោយមកគេបែរជាប្រទះឃើញតារារូបនេះលួចទៅតាក់ទងជាមួយនឹងមនុស្សស្រីម្នាក់ទៀតដែលធ្វើឲ្យមហាជ
ទី 3 តារាសម្ដែងស្រី មេតភិរនី នៅក្នុងឧស្សាហកម្មថៃ កញ្ញាមេតភិរនីត្រូវបានគេចាត់ទុកថាជាតារាស្រីដ៏មានឥទ្ធិពលបំផុត ក៏ប៉ុន្តែកាលពីឆ្នាំ 2018 ស្រាប់តែលេចមុខនៅរូបភាពរបស់កញ្ញាមេតភិរនីបានណាត់ជួបជាមួយនឹងលោកសង្ក្រាន្តតេឆានរងដែលជាអតីតស្វាមីរបស់តារាសម្ដែងស្រីថៃជើងចាស់ដ៏ល្បីល្បាញគឺអ្នកនាងអេតាសអនអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺកាសែតថៃជាច្រើនបានចង្អុលបង្ហាញថាកញ្ញាមេតភិរនីនិងលោកសង្ក្រាន្តតេឆានរងបានលួចតាក់ទងគ្នាមុនពេលដែលលោកសង្ក្រាន្តលែងលះជាមួយនឹងអតីតភរិយាទៅទៀតដូច្នេះហើយរឿងរ៉ាវមួយនេះបានធ្វើឲ្យមហាជននាំគ្នាដាក់នាមឲ្យតារាស្រីមេតភិរនីជាស្រីដែលលួចប្តីមិត្តរួមអាជីពទៀតផងចានឹងចុងក្រោយទី4គឺតារាសម្ដែងប្រុសលោកបយបកនពេលកំពុងល្បីខ្លាំងលោកបយបកនបានជាប់ពាក់ព័ន្ធនឹងរឿងអាស្រូវដ៏ធ្ងន់ធ្ងរបំផុតនៅក្នុងជីវិតរបស់លោកកាលពីឆ្នាំ2014គឺបានបែកធ្លាយរូបថតក្តៅសាច់មួយនៅលើក្រែជាមួយមនុស្សម្នាក់ដែលរូបភាពរបស់តារាប្រុសរូបនេះបានធ្វើឲ្យសាធារណជនទាំងក្នុងនិងក្រៅប្រទេសខកចិត្តជាខ្លាំងហើយដំបូងឡើយតារាប្រុសរូបនេះបានបដិសេធអ្វីៗទាំងអស់ក៏ប៉ុន្តែ 2-3 ថ្ងៃក្រោយមកលោកក៏បានបើកសន្និសីទកាសែតសារភាពកំហុសរបស់លោកផងដែរចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានមួយនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានសម្ដាប់ក៏ដូចជាទស្សនាចាខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា